Skatskat Kromhon Wuling chain lan khnat SUV lo dam lai chieng 10000 dollar nai ti phsa krai srok. Susdey tngok khnie khnyom Makara svakom mok kan kamvithi auto update. Thua ka download ning choh chmuh chmuoy LMK ai le ni, lok neak ning tutu ban coupon ban choh dam lai sorop rohot to dol 100 dollar. ក្រោយពីការវាដាច់ទេស្លាពីការលក់រថយន្តជាប់តារាងលេខ1នៅប្រទេសចិនរួចមកពេលនេះក្រុមហ៊ុនផលិតរថយន្តអគ្គិសនី Wuling បានបញ្ចេញរថយន្តខ្នាតធំប្រភេទ SUV មួយទៀតស្ថិតក្រោមស្លាកយីហោ Wuling ដដែលដែលក្រុមហ៊ុននេះដាក់ឈ្មោះរថយន្តនឹងថាអាស្តានេះគឺជាលើកទី3ហើយដែលក្រុមហ៊ុនទទួលបានជោគជ័យទៅលើ model Wuling EV Hong Kong EV និងចំនួននេះគឺ Wuling Asta Wuling Asta ត្រូវបានគេរាយការណ៍ថាវាប្រើប្រាស់ម៉ាស៊ីនចំណុះសាំង 1.5 លីត្រ បន្ថែមដោយកម្លាំង turbo charge ដែលអាចបង្កើតកម្លាំងដល់ 145 សេះ អាចប្រើប្រាស់បាន 2 ជម្រើស ប្រើប្រាស់លេខដៃក៏បាននិងលេខអូតូក៏បាន ដែលជួយសម្រួលខ្លាំងនិងងាយស្រួលមែនទែនសម្រាប់អ្នកដែលចូលចិត្តជិះចេញផ្លូវតាមខេត្តក៏ដូចជាជិះផ្លូវប្រភេទ Overland ឡានត្រូវបានគេដាក់លក់នៅទីផ្សារក្រៅប្រទេសជាមួយតម្លៃ18,000 ដុល្លារ ឡើងរហូតទៅដល់ 15,400 ដុល្លារ ឬថ្លៃជាងនេះ ប្រសិនបើម្ចាស់ចង់លេងកែច្នៃបន្ថែម គ្រាន់តែរថយន្តនេះវាស៊ីសាំងបន្តិច ដែលបញ្ជាក់ដោយវេបសាយក្រៅស្រុកមួយ វាស៊ីសាំងចាប់ពី 7 លីត្រ ឡើងទៅ បើយើងជិះផ្លូវនៅក្នុងក្រុង រយៈចម្ងាយ 100 គីឡូម៉ែត្រ ទូយ៉ាងសម្រាប់ផ្នែកខាងក្នុងវិញវាមិនខុសគ្នាពីរថយន្តទូទៅទេ ព្រោះការឌីហ្សាញលក្ខណៈបែប SUV ដែលមានភាពទូលាយនិងប្រើប្រាស់បច្ចេកវិទ្យារបស់ក្រុមហ៊ុនចិន Wuling តែម្ដង គូបញ្ជាក់ផងដែរថា model Wuling ក៏ធ្លាប់មានមួយគ្រឿងមកស្រុកយ៉ាងដែរ ដែលខាងក្រុមហ៊ុន VK8 បានទិញយកមកជិះ តែដែលជាប្រភេទកូនឡានអគ្គិសនីតម្លៃជាង 8,000 ដុល្លារទេ អានឹងគឺគិតថ្លៃពន្ធដែលនាំចូលមកស្រុកយើងហើយ ដែលអាចជិះបានគ្នា 2 នាក់និងដឹកឯវ៉ាន់បានតិចតួច ហើយវាក៏ជួយសន្សំសំចៃមែនទែន ព្រោះវាសាកភ្លើងអត់តិច ដែលស័កសមបំផុត សម្រាប់អ្នកដែលរស់នៅទីក្រុង អ្នកដែលចង់ទិញជិះយកទៅធ្វើការ ជិះទៅសាលារៀន ឬក៏ទៅក្រុងជិះលំហែ ល្ងាចឡើង ឬក៏ទៅជិះលំហែនៅក្នុងក្រុងជាដើម អញ្ចឹងបងប្អូនយល់យ៉ាងណាដែរ កុំភ្លេចចែករំលែក comment នៅខាងក្រោម ឲ្យខ្ញុំបានដឹងផង ពីខ្ញុំមករា និងជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយ